ចនអនុញ្ញាតឲ្យក្រុមស្រាវជ្រាវចាប់ផ្តើមការធ្វើតេស្តពិសោធន៍ចំពោះសាំងដើម្បីការការពារជំងឺកូវីដ -19 សហការឧបត្ថម្ភដោយក្រុមហ៊ុនសែងអាយដេកតដេស្ម័នធ្វើឲ្យក ਿਹ ដ្ឋានរបស់លោកអ្នករស់នៅមានសុខភាពមង្គលក្នុងតនសម័យ ប្រទេសចិនបានអនុញ្ញាតឲ្យក្រមអ្នកស្រាវជ្រាវចាប់ផ្តើមការធ្វើតេស្តពិសោធន៍ចាក់វ៉ាក់សាំងការពារជំងឺកូវីដ -19 ក្នុងការប្រណាំងប្រជែងដើម្បីផលិតវ៉ាក់សាំងប្រឆាំងនឹងការរីករាលដាលនៃជំងឺរលាកផ្លូវដង្ហើមកូវីដ -19 ដែលបានសម្រាប់មនុស្សជាង7000នាក់នៅទូតទាំងពិភពលោកក្រមអ្នកស្រាវជ្រាវនៅមណ្ឌលសភាវិទ្យាសាស្ត្រយោធារបស់ចិនដែលមានទំនាក់ទំនងជាមួយក្នុងកងទ័ពរំដោះប្រជាជនចិន PLA បានទទួលការយល់ព្រមដើម្បីចាប់ផ្តើមការសាកល្បង នៅមន្ត្រីពិសោតដំណាក់ការដំបងនៃវាសាំងដែលចាប់ផ្ដើមនៅសប្ដាហ៍នេះជាក់ស្ដែងបើយោងតាមភេកឈ្មោះ Chinese Embassy in Cambodia បានឲ្យដឹងថាក្រមស្រាវជ្រាវវិទ្យាសាស្ត្របានដឹកនាំដោយលោកស្រីជិនវៃអ្នកជំនាញផ្នែកកិច្ចការស្រាវជ្រាវវិទ្យាសាស្ត្រយោធានៃវិទ្យាស្ថានវិទ្យាសាស្ត្រយោធាប្រទេសចិន បានស្រាវជ្រាវរកឃើញវ៉ាក់សាំងនៃជំងឺ Covid-19 យ៉ាងជោគជ័យវ៉ាក់សាំងប្រភេទនេះទទួលបានការអនុញ្ញាតក្នុងដំណើរការពិសោធន៍ព្យាបាលជំងឺតាមស្តង់ដារកំណត់នៃអន្តរជាតិនិងតាមបទបញ្ញត្តិក្នុងប្រទេសចិនវ៉ាក់សាំងនេះត្រូវបានຈັດជាកិច្ចការរៀបចំបំផំដែលប្រកបដោយសវត្ថិភាពប្រសិទ្ធភាពគុណភាពដែលអាចគ្រប់គ្រងបាននឹងការផលិតក្នុងតរងទ្រីធំ សហគមន៍ឧបធម្មដោយក្រុមហ៊ុនសែងអាយដេកូដេស្ម័តធ្វើឲ្យកហេតានរបស់លោកអ្នករស់នៅមានសុភមង្គលក្នុងទនសម័យ